សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាញាក់ផ្អើលនៅពេលដែលស្ដេចប្រដាល់ថៃប៊ូខាវទទួលស្គាល់ខ្លួនមានដើមកំណើតជាជាតិខ្មែរបាទគឺប្រដាល់គឺប៊ូអ្នកទាំងអស់គ្នាតែងតែស្គាល់ថាជាស្ដេចប្រដាល់នៅឯប្រទេសថៃស្ដេចប្រដាល់ប៊ូខាវបានទទួលស្គាល់ថាខ្លួនមានដើមកំណើតជាខ្មែរដើមឬហៅថាជាខ្មែរសរិនក្រោយពីរូបគេបានជួបជាមួយនឹងលោកតាក្រមាមាសសានគីមសានបាទក្នុងវីដេអូមួយអំឡុងពេលដែលប៊ូខាវមកស្វែងយល់ពីក្បាច់ល្បុក្កតោខ្មែរនៅឯខេត្តសៀមរាបអ្នកប្រដាល់ថៃខាងលើនេះបានទៅជួបផ្ទាល់ជាមួយនឹងលោកតាសានគីមសៀនលោកតាគ្រាន់តែឃើញប៊ូខាវភ្លាមបានដឹងភ្លាមថាសាច់ឈាមរបស់តារាប្រដាល់ថៃម្នាក់នេះគឺពិតជាមានដើមកំណើតជាខ្មែរដើមជាក់ជាមិនខានក្រោយពីបានឮដូច្នេះភ្លាមស្ដេចប្រដាល់ថៃវាយមិនដែរខ្លាចនរណាម្នាក់នេះគឺមិនបានប្រកែកដែរគឺដោយទទួលស្គាល់ថាខ្លួនមានដើមកំណើតជាខ្មែរពិតប្រាកដមែនព្រោះខ្លួនកើតនៅខេត្តសូរិន្ទនៃប្រទេសថៃប៊ូខាវកើតនៅថ្ងៃទី9បាទសំតោសថ្ងៃទី8ខែឧសភាឆ្នាំ1982នៅឯស្រុកសំរោងថែនខេត្តសូរិន្ទប្រទេសថៃមកដល់ពេលបច្ចុប្បន្នស្ដេចប្រដាល់រូបនេះធ្លាប់ប្រកួតចំនួន272ដងមកហើយដោយឈ្នះចំនួន236ដងនិងឈ្មោះដើមគឺគឹមសម្បត្តិដែលមានឈ្មោះលេងនិងម្ដាយឈ្មោះផាននៅក្នុងខេត្តសូរិន្ទដែលជាទឹកដីរបស់ប្រទេសកម្ពុជាផ្ទាល់ផងដែរបាទនេះគឺជាពតតទៅជាមួយនឹងស្ដេចប្រដាល់ប្រទេសហើយគឺខ្សែក្បាត់ច្រើនមែនតែនដែលប្រកួតភាគច្រើនរបស់គាត់គឺឈ្នះបាន200ប្រកួតជាងបាទគឺគាត់បានទទួលស្គាល់ហើយនឹងបាននិយាយថាគាត់គឺជាខ្មែរដើមគឺជាជនជាតិដើមខ្មែរដែលពេលនេះគឺជាទឹកដីរបស់ថៃគឺសូរិន្ទដែលគេហៅតែងតែហៅថាខ្មែរសូរិន្ទផងដែរ